còn ta với đa sống khăn cứ ông biết vấn đề cho phố cam mà có cam mà cả này đại cổ phong phố ca không bật tư thay cứ tục chất từ lưu sở mặt tập hiếp nơi cả đọc sài rõ bỏ rì rọt thả bị bà thay có đôi chí này bẹo bọn nơi tí nụ hãy bị di chuôn thay chiêng học sống liên này ai nơi không bật tư thay bán đôi chí này dương có ai nơi chú mùi bị di chuôn thay nơi không có lạ tư xạ nơi bà này ขนมกันในเดบอมโอนเตยโจมาขนมปฏิก็เตยทั่วจัตเตลิสะบ่าวเหมือนทั่วจัตเตลิสะในในบรรดาแค่ในตามพรมแดนเต้ก็เตยมาทั่วจัตเตลิสะในไอตีขนมปฏิแถมเตียงเตยยกสำนักสำรับผู้การตรวจพินิษฐ์แต่มีนหรือเหมือนมีนจุ่มมือฉลองนุพองได้ขนมการในเครื่องส้มเหมือนชีเตยกระซูงสกขาบิวาក្រៅពីការផ្ដល់នៅថាវិការជូនទៅព្រឹកមិញរួញហើយសូមបញ្ចេញបន្ថែមជាមួយនឹងម៉ាស់ក្រណាត់ដើម្បីចេញបញ្ជូនទៅខេត្តនៅតាមព្រំដែនហើយក្នុងនោះច្រកទាំង3នេះក៏ត្រូវបញ្ជូនជាម៉ាស់ក្រណាត់ហើយចំនួនប្រមាណនោះខ្ញុំមិនតន់មិនកំណត់ទេឲ្យមានការពិភាក្សាគ្នាអំពីតម្រូវការខុសៗគ្នាប៉ុន្តែច្រកទាំង3ដែលជាច្រកធំគឺច្រកអូស្មាច់ដូងនិងប៉ោយប៉ែតត្រូវតែប្រល់ឲ្យមានទំហំធំនិងត្រូវផ្ដល់ម៉ាស់ធម្មតាមួយផ្នែកទៀតដើម្បីដោះស្រាយធ្វើយ៉ាងណាឲ្យពេលដែលបងប្អូនមកដល់គឺបងប្អូនមានម៉ាស់ពាក់ព្រោះតែបងប្អូនមានម៉ាស់ក៏ប៉ុន្តែជួនកាលម៉ាស់ទាំងនោះគឺមិនគ្រប់គ្រាន់ដើម្បីឲ្យបងប្អូនប្រើប្រាស់ដោយសារតែត្រូវប្រើក្នុងរយៈពេលខ្លីដូច្នេះបានជាយើងត្រូវមកប្រើម៉ាស់កណាត់ដើម្បីដោះស្រាយអាចនឹងប្រើប្រាស់បាន2-3ខែដល់យើងបានក្នុងម្នាក់ទទួលបានម៉ាស់2បោក1ពាក់1រួចហើយគឺបោក1ពាក់1ទៀតតែមានការផ្លាស់ប្រូបានអញ្ចឹងសូមយកទៅអនុវត្តតែខ្ញុំសង្ឃឹមថាយើងនឹងជំនះបានដល់ការលំបាកហើយរួមសហការជាមួយនឹងមិត្តថៃដើម្បីនឹងធ្វើកិច្ចការងារនេះឲ្យបានល្អដើម្បីជៀសវាងការរីករាលដាលចូលមកក្នុងប្រទេសរបស់យើងនៅជុំវិញប្រទេសយើងមានការគ្រប់គ្រងបានល្អទាំងប្រជាណថថៃទាំងសាធារណរដ្ឋសង្គមយុវវៀតណាមទាំងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវហើយខ្លួនយើងផ្ទាល់ក៏មិននាំជំងឺចូលទៅក្នុងប្រទេសទាំងនេះចេញទៅប្រទេសទាំងនេះហើយប្រទេសទាំងនេះក៏មិននាំជំងឺចូលមកក្នុងប្រទេសកម្ពុជាដែរដូច្នេះយើងបានធ្វើកិច្ចការរឡោជាមួយប្រទេសជិតខាងទាំង3នេះហើយសង្ឃឹមថាយើងនឹងបន្តធ្វើកិច្ចការងារនេះតទៅទៀតជាមួយនឹងមិត្តភ័ក្ដិទាំង3ដែលនៅជាប់ព្រំដែនរបស់យើងអាយរ៉ូម៉ែនអ្នកឯកទេសបើកបរលើស្ថានភាពផ្លូវលំបាកSketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ